實有過錯判中的趣味，行事也有不屈不說謊的見證。人類自私天性，慾望如無止境，作過的誰能盡刪走熱情？揭破最暗埋藏污點，確信會有逆轉一天。有你長遠路並肩不會變，成敗親手改變，苦樂上演，共前行力牽，寒流或暖都不講再見。ពួកយើងត្រូវបាញ់មកគ្រាប់ឲ្យចំភេទយឺខូខូជាស្រីអស្ចារ្យម្នាក់ជាម្ដាយអស្ចារ្យម្នាក់តាមពិតរឿងដែលខ្ញុំធ្លាប់ធ្វើឆ្នាំនោះបែរជាអាចប៉ះពាល់ដល់កូនប្រុសខ្ញុំកូនស្រីយើងគេឃើញគេស្រឡាញ់ប្រុសគ្រប់គ្នាឃើញភ្លាមស្រឡាញ់ផ្លែតខ្ញុំតំណាងឲ្យខូខូប្តឹងភេទយឺបរិហាគេខ្ញុំចង់ឃើញសាច់រឿងទូតាជីននិងការសម្ដែងមេធាវីធំបានណាបើពួកយើងទីមិនខុសទេឱកាសមកហើយការសុងលោកបានផុសនៅក្នុងការចុះផ្សាយអត្ថបទមួយនៅក្នុង IG លោកអ្នកថ្មីនៅក្នុងក្រុមហ៊ុនឡើងទូកអ្នកមានអិចជប់លៀងការងារមិនត្រឹមតែឡើងទូកជប់លៀងទេគឺកំដរថៅកែរួមជាតិតែម្ដងនេះបញ្ជាក់យ៉ាងច្បាស់ថាធ្វើការជាការកំដរថៅកែបើការជប់លៀងផ្លូវភេទអញ្ចឹងឃ្លាដែលលោកថាកូនក្តីខ្ញុំរឿងរូបថតសម្ភាសបញ្ចេញដើមទ្រូងនោះក៏មានន័យអញ្ចឹងដែរតែជាការពិតដែរទេសូមលោកឆ្លើយនឹងសំណួរខ្ញុំមកក៏មកកាយជើងសង្ស័យមេធាវីធម្មបន្តទៅសូមលោកឆ្លើយឯកភាពឬមួយក៏អត់ខ្ញុំមិនឯកភាពទេខ្ញុំគ្មានអីចឹងឡើយលោកមានលោកលើកខុសសម្ភារកូនក្តីខ្ញុំឡើងគឺបង្កប់នៃថារត់កាយនឹងឯងមានផតាំងបញ្ជាក់ថាលោកតែងមើលងាយមនុស្សស្រីស្ទើរតែយកមនុស្សស្រីទៅប្រៀបនឹងការលួចខ្លួនមកពេញចំណងទៅវិញមាត្រាទី21នៃច្បាប់បរិហាគេជនណាដែលនិយាយឬផ្សព្វផ្សាយពាក្យបង្កប់នៃអសិលធម៌លើផ្លូវភេទទៅលើស្ត្រីឬទៅលើក្មេងស្រីជាការខូចខាតដ៏ធ្ងន់ធ្ងរត្រូវតែធ្វើការប្តឹងអសិលធម៌លើផ្លូវភេទមិនមែនកំណត់ត្រឹមស្នេហាប្រុសស្រីទេនៅបូបរួមទាំងកិត្តិយសរបស់មនុស្សស្រីទៀតករណីនេះមានក្នុងច្បាប់ Slender Office Women Act ដែលជាច្បាប់បង្ខូចឈ្មោះស្ត្រីរាប់រយឆ្នាំមកហើយនៅក្នុងការ live ថ្ងៃទី2ខែ10លោកបានពណ៌នាពីរូបអាក្រាតកាយកូនក្តីខ្ញុំថារូបសម្ភារបញ្ចេញដើមទ្រូងគឺចង់បានន័យថាកូនក្តីខ្ញុំលក់សម្រស់ធ្វើការដោះដូរមិនត្រឹមត្រូវវាជាចេតនាអាក្រក់ទាំងស្រុងមានបំណងក្នុងការបង្ហាញពីឈ្មោះកូនក្តីខ្ញុំលោកចាក្រុមនេះគឺជារបាយការណ៍ពេទ្យ Smart រីបញ្ជាក់ថាកូនក្តីខ្ញុំមានជំងឺធ្លាក់ទឹកចិត្តកម្រិតស្រាជាការពិតរឿងអតីតកាលកាលពី15ឆ្នាំមុនព្រោះតែភាពអាត្មានិយមរបស់ចុងចោតក៏ធ្វើឲ្យប្រែកន្លះរឿងពិតធ្វើឲ្យខូចឈ្មោះនឹងបុគ្គលិកលក្ខណៈកូនក្តីខ្ញុំម្យ៉ាងបានមកផ្លាញឈ្មោះក្នុងវិស័យការងារទៀតធ្វើឲ្យបែកបាក់ទំនាក់ទំនងគ្រួសារខ្លាចជារឿងកំ pl ែងក្នុងផ្នែកគេកូនក្តីខ្ញុំមិនថារាងកាយឬមួយក៏ចិត្តទេសត្វទៅរងការប៉ះពាល់ស្ទើរតែបំផ្លាញជីវិតគេទាំងមូលលោកច្បាស់ជាមានគោលដៅមានផែនការដើម្បីមូលបង្កាច់មកខូចឈ្មោះបំផ្លាញកូនក្តីខ្ញុំគេធ្វើថៃមែនគួរថៃដូចជាកំហុសមែនពិតជាកំហុសមែនមិនស្មានថាមានមនុស្សចឹងសោះណាមិនហៅពីមិនស្មានទេសុំស្ងាត់សុំទោសចាក្រុមខ្ញុំរំជួចចិត្តពេកខ្ញុំសួរចប់ហើយសុំទោសចាក្រុមខ្ញុំស្នើសុំផ្អាកដើម្បីប្រឹក្សាជាមួយនឹងកូនក្តីខ្ញុំសិនអនុញ្ញាតសម្រាប់15នាទីជាកិច្ចសន្យាផ្សះផ្សាដែលភេទយៈចុះរួចខ្លឹមសារដូចនឹងស្ដាប់ឮមុននេះអញ្ចឹងគឺមាន2ចំណុចទី1បោះបង់សិទ្ធិលើរូបថតនិងការយករូបថតទៅធ្វើជាអាល់ប៊ុមទាំងស្រុងរួមទាំងការបោះបង់ការបោះពុម្ពនិងចែកចាយជាសាធារណៈទៀតទី2យល់ព្រមប្រគល់រូបថត file និងឯកសារដែលថតធ្វើជាអាល់ប៊ុមនៅថ្ងៃនោះទាំងអស់ព្រមទាំងបំផ្លាញនិងលុបចោលដោយបដូរយកការរំសាយពីការប្តឹងពីបទបរិហាគេនេះជាអវ៉ាន់ដែលភេទយៈប្រគល់ឲ្យហើយនេះជាបញ្ជាអវ៉ាន់បានឆែកឆេររួចហើយគ្មានបញ្ហាទេតែរបស់របរនាងត្រូវតែពិនិត្យដោយខ្លួនឯងចុះក្រោយសម្រាងពួកលោកទាំងសងខាងប្រជុំគ្នាពួកគេពិតជាយល់ព្រមនឹងលក្ខខណ្ឌដែលគ្រូតាជីននិងមេធាវីធំម៉ាស់លើកឡើងមែនទេមែនហើយអញ្ចឹងមិនបាច់តវ៉ាក្តីទៀតទេមិនចាំបាច់ទេគ្មានបញ្ហាថ្ងៃក្រោយទៀតទេគ្មានទេថ្ងៃនោះលោកថាបើផ្ដោតលើកិច្ចសន្យាអាល់ប៊ុមច្បាស់ជាតវ៉ាមិនឈ្នះក៏បដូរទៅជាបទបរិហាគេគឺទីដឹងថាគេគ្មានលុយសងនិងយល់ព្រមតាមលក្ខខណ្ឌពួកយើងផ្សះផ្សានឹងពួកយើងមែនទេតាមការគិតគូរខ្ញុំរូបថតទាំងនោះទោះជាដាក់លក់ចេញក៏រកលុយមិនបានគ្រប់ថ្លៃទារសំណងផងគេខ្វះលុយយ៉ាងនេះវិធីតែមួយគត់គឺត្រូវតែផ្សះផ្សាហេលោកចង់បានន័យថាអាល់ប៊ុមរូបថតខ្ញុំនោះគ្មានអ្នកទិញលក់មិនបានលុយទេអត់ទេរូបនាងគ្រប់គ្នាសិតតែចង់បាន
សុំទោសនិយាយពាក្យសុំទោសគួរតែលែងខុសហើយមែនទេមករយៈនេះនាងរៀងហត់នឿយតិចហើ ស យ ង្ឃឹមថាក្រៅគ្រប់យ៉ាងខ្លាចជាធម្មតាអាចរស់នៅបានស្ងប់សុខបន្តិ ច្បាស់ ច ជាបានប៉ុន្តែនៅខ្វះបន្តិចទៀតអាស៊ានពិតជាប្រកែមែន មែនហើយព្រោះគេជាកូនខ្ញុំលោកថាលោកធ្លាប់មើលគេវាយពេញប៉ងពួកលោកចិត្តដឹងនឹងគ្នាតាំងពីពេលណាទៅ ចាំថាមានម្ដងខ្ញុំទៅបញ្ជាក់ឯកសារខ្លះនៅផ្ទះនាងដែរទេពេលរៀបទៅខ្ញុំឃើញអាស៊ានក្រោយពីចេញពីរៀនគេទៅដើរលេងក្នុងសួនខ្ញុំក៏ជជែកលេងនឹងគេទៅកូនប្រុសនាងពិតជាប្រកែនិយាយណា រាល់ថ្ងៃគេនិយាយនឹងខ្ញុំមិនលើសពី10ឃ្លាឡើយអាល្អិតនេះធ្វើបាបខ្ញុំ ខ្ញុំថាពីមុននាងក៏ខូចចឹងដែរនាងធ្វើដាក់ម៉ាក់នាងចឹងមិញពេលនេះអាស៊ានក៏ធ្វើដាក់នាងចឹងដែររៀនតាមគ្នាតាមពិតពួកយើងពីរនាក់ដូចគ្នាណា អញ្ចឹងលោកពីតូចក៏ខូចដែរ ពេលនេះក៏អញ្ចឹងដែរ អញ្ចឹងពួកយើងមិនដូចគ្នាឡើយពេលនេះខ្ញុំនិងម៉ាក់ដូចជាបងប្អូនអញ្ចឹងត្រូវគ្នាណាស់ នៅពេទ្យលើកមុនឃើញនាងវាយគេផងជេរគេផងខ្ញុំក៏នឹកឃើញដល់ម៉ាក់របស់ខ្ញុំជាកូនប្រុសម៉ាក់មិនមែនជាតុក្កតាឈើទេជីវិតខ្ញុំជាអ្នកសម្រេចខ្លួនឯង យើងជាអ្នកកើតឯងចេញមកជីវិតឯងមិនទាន់ដល់វេនឯងសម្រេចទេឯងចាយលុយយើងឆូតកាតយើងរហូតបើឯងរកបានខ្លួនឯងចាំសម្រេចខ្លួនឯង ខ្ញុំគ្មានអីនិយាយជាមួយម៉ាក់ឡើយ ឃើញខ្ញុំទើបយល់ថាធ្វើជាម្ដាយគេពិបាកប៉ុណ្ណា ខ្ញុំយល់មករហូតអាស៊ានក៏យល់ពីនាងកូននិងឪពុកម្ដាយមិននិយាយក៏មិនយល់ពីគ្នានិយាយតែបន្តិចរៀងល្អជាង អាស៊ានពិតជាត្រូវគ្នានឹងលោកមែនទេ មែនហើយពួកខ្ញុំសិតតែនៅក្មេង ចង់ថាខ្ញុំចាស់ហ៎ លេងសើចទេតាមពិតអាស៊ានចាប់ខ្ញុំជាប់ហើយសួរពីរឿងក្តីនាងរហូតគេប្រាប់ឲ្យខ្ញុំត្រូវតែជួយតវ៉ារឿងក្តីនាងឲ្យឈ្នះគេមិនចង់ឃើញនាងទៅលួចពួនយំទៀតគេថានាងនៅក្នុងចិត្តគេជាស្រីម្នាក់ដែលរឹងមាំគេសង្ឃឹមនាងបែបនេះរហូតយេកុំយំអីកូនប្រុសនាងអាចឃើញនាងណាពួកយើងទៅខាងនោះទៅខ្ញុំឲ្យស្មានាងខ្ចីផ្អែកចុះ អរគុណហាត់ចាប់ហើយទេ បងសៀនវាយបានល្អណាស់ មិនអញ្ចឹងខំមកហាត់ធ្វើអី គេប្រកែណាស់ត្រូវសាលាជ្រើសរើសឲ្យចូលរួមប្រកួតហើយ អញចូលរួមប្រកួតទេមិនក៏មិនប្រាប់ម៉ាក់ គេចង់ចូលឲ្យដល់វគ្គផ្ដាច់ព្រាត់ចាំប្រាប់នាង អញ្ចឹងម៉ាក់ឈប់រំខានអញហាត់ហើយកុំឲ្យម៉ាក់នៅអញគ្មានសេរីភាព អត់ទេម៉ាក់នៅទីនេះកំដរខ្ញុំហាត់ខ្ញុំសប្បាយចិត្តណាស់ម៉ាក់ពីមុនម៉ាក់មានរឿងមិនសប្បាយចិត្តខ្ញុំមិនគាំទ្រម៉ាក់នៅបន្ទោសម៉ាក់ទៀតសុំទោសសំណាងមានពូវាលជួយម៉ាក់គាត់ល្អណាស់ខ្ញុំស្អីក៏ធ្វើមិនបានសង្ឃឹមថាឈ្នះអាចឲ្យម៉ាក់សប្បាយចិត្ត អាស៊ីនអញមើលមុខម៉ាក់សិនពាក្យនេះតើគេជាអ្នកបង្ខំឲ្យឯងនិយាយមែនទេមើលទឹកមុខឯងគឺមែនហើយហេតុអីក៏បង្រៀនកូនប្រុសខ្ញុំ អត់ទេអាស៊ាននិយាយសុទ្ធតែជាការពិតត្រូវទេ មែនតែក្រោយពីពាក្យថាពូល្អនោះគាត់ឲ្យខ្ញុំសុំទោសម៉ាក់ខ្ញុំយល់ថាទើបទាល់ណាស់តែគាត់ក៏ប្រកួតនឹងខ្ញុំគាត់ថាបើគាត់ឈ្នះត្រូវនិយាយតាមគាត់ ឯងលេងមិនឈ្នះគេទេ សុំទោសពីមុនខ្ញុំក៏ធ្លាប់នៅក្នុងសាលាដែរធ្លាប់យកបានជើងឯក អាស៊ីនប្រឹងថែមទៀតទៅឈ្នះការប្រកួតហើយឈ្នះគេទៀត ដឹងហើយ ជាងឡានចឹងរកលុយមិនសូវបានច្រើនទេគិតថោកតិចទៅ ទាំងអស់គឺ2ដុំខាងមុខនៅរាងកោងតម្លៃទីផ្សារមួយដុំ2500 អណែខ្ញុំមានបានបញ្ចុះតម្លៃ 20%ហ៎អញ្ចឹងមួយម៉ាត់ចុះ3800 ចុះថែមទៀតទៅខ្ញុំមានបានបញ្ចុះតម្លៃអញ្ចឹងច្បាស់ជាចិត្តដិតណែនាំហើយការិយាល័យមេធាវីស៊ឺលីធ្លាប់ឮទេថ្ងៃក្រោយបើត្រូវការអីនោះខ្ញុំនឹងឲ្យពួកគេគិតថ្លៃថោកបន្តិច បងមេស៊ីថៅកែខ្ញុំកំណត់ថាយ៉ាងច្រើនចុះត្រឹម 10% ទេ ថាកែ ខាងស៊ីលីណែនាំលោកមកធ្វើឡាននេះ មែនហើយណែបានបញ្ចុះតម្លៃនេះគឺមេធាវីធានយើងឲ្យមកខ្ញុំកូនប្រុសខ្ញុំគឺជាជំនួយការផ្លាកមាសរបស់ស៊ឺលីនោះណា គ្រូតាជីននេះ មែនគេជាកូនប្រុសជីនហ្វាខ្ញុំ សួស្ដីពូវ៉ាទុកចិត្តចុះធ្វើឡានលើកនេះមិនយកលុយពូឡើយបានចុះថ្លៃនេះពូទុកប្រើលើកក្រោយទៀតចុះ អញ្ចឹងមិនល្អទេអីឲ្យពួកនាងរកស៊ីខាតដើម ក៏ ហើ និយាយ យ អញ្ចឹងតាំងពីកន្លែងជួសជុលនេះបើកមកមានរឿងស្មុគស្មាញច្រើនណាស់សុទ្ធតែគ្រូតាជីនជាអ្នកដោះស្រាយឲ្យពួកខ្ញុំទាំងអស់ខ្ញុំអរគុណគាត់ខ្លាំងណាស់ពូវ៉ាអង្គុយសិនទៅខ្ញុំទៅចាក់តែឲ្យពូពិសា មិនចាំបាច់ទេ
មិនរំខានពួកនាងឡើយ មែននេះគ្រូតាចិនថាបន្តិចទៀតនឹងមកពួកយើងអាចអង្គុយចុះផឹកតែជជែកគ្នាលេងបាន ខ្ញុំណាត់នឹងគេរួចហើយអញ្ចឹងខ្ញុំទៅមុនហើយ អើ ត្រូវបន្តិចទៀតពេលអាជីនមកកុំប្រាប់ថាខ្ញុំមកទីនេះអសោះព្រោះថារឿងឡានអញ្ចឹងខ្ញុំមិនចង់ឲ្យគេដឹងទេ បានដឹងហើយ អូឈឺណាស់អូ អ៊ំស្រីយ៉ាងម៉េចហ្នឹងក្រោកសិនមក ក្រោកឡើង មិនអីទេមិនអីទេ ហើយឡានសង្គ្រោះទៅនាំគាត់ទៅពេទ្យ មិនអីទេមិនអីទេ អ៊ំស្រីអ៊ំចាំមិនហើយមិនអីទេ ខ្ញុំទុនជើងដួលខ្លួនឯងខ្ញុំប្រញាប់ទៅផ្ទះមើលចៅ អាជីនអញជូនគាត់ទៅផ្ទះទៅប្រយ័ត្នផងអ៊ំស្រី ប្រយ័ត្ន គ្រូតាជីនខ្ញុំមានការសំខាន់ត្រូវទៅ ទៅធ្វើការចុះ ទៅសិនហើយ មិនអីទេចង់ទៅណា ខ្ញុំចង់ទៅពេទ្យប៉ុន្តែ ស្ថានភាពអញ្ចឹងបើកឡានមិនកើតទេចាំខ្ញុំបើកបងមេស៊ីឡានបងចតនៅជាន់ទី3 អរគុណហើយលើកនេះរំខានលោកទៀតហើយ ម៉ាក់ ឈីភ្ញាក់ហើយហ៎មិនអីទេមិនស្រួលខ្លួនត្រង់ណាបំភ័យម៉ាក់ស្លាប់ហើយម្នាក់នេះគឺគ្រូតាជីន ខ្ញុំធ្លាប់ឮម៉ាក់និយាយពីពងដែលស្មានថាគ្រូតាចិនចាស់ណាស់ទីន ចាស់ពិតមែន មានពាក្យថាតាមែនតែលោកខែចាស់ជីង ឯងមិនស្រួលខ្លួនសម្រាប់អាចច្រើនទៅថ្ងៃនេះឯងបំភ័យម៉ាក់មែន សុំតើមិញនេះកាសខ្ញុំធ្លាក់ចុះដីចង់រើឡើងវិញតែស្រាប់តែវិលមក ពេលនេះសម្ពាធឈាមឯងមិននឹងណមិនអាចឡើងចុះពីក្រែផ្ដេសផ្ដាស់បើមានការអីឯងត្រូវ ចេះកណ្ដឹងហៅបងស្រីគ្រូប៉ែតខ្ញុំដឹងហើយ ចាំថាម៉ាក់សាំញ៉ាំហ៎បើឯងស្ដាប់បង្គាប់ម៉ាក់មិនថាឯងឡើយ គ្រូតាជីនពូកុំឃើញថាធម្មតាម៉ាក់ខ្ញុំរឹងមាំណាតែពេលខ្ញុំបំភ័យគាត់រាល់លើកស្អីក៏ខ្លាចដែរកុំច្បក់គាត់អី ឯងសប្បាយចិត្តទៅបានហើយ ខ្ញុំសប្បាយចិត្តហៅបើកឡាយមុនពេលម៉ាក់ពួកម៉ាក់ទៅសិនចុះខ្ញុំត្រូវមើលលោកប្តីខ្ញុំ ដឹងហើយមើលរំខានឯងមើលលោកប្តីឡើយមើលគេចោលស្រឡាញ់អាយដល់ជាងខ្ញុំទៀត ខ្ញុំមើលដឹងមិនដឹងសោះថាបងមានកូនស្រីម្នាក់ សំណាងមានកូនស្រីម្នាក់នេះមិនអញ្ចឹងខ្ញុំគ្មានអ្នកពឹងពាក់ឡើយច្បាស់ជាទ្រាំមកដល់ថ្ងៃនេះទេ ឈឺអី មហារាជឈាមដំណាក់កាលចុងក្រោយថ្មីនេះជំងឺគេតែងតែរើឡើងធ្វើត្បិតខ្ញុំបានត្រៀមចិត្តទុកជាមុនរួចហើយតែរាល់លើកឲ្យទៅខាងពេទ្យទេទៅក្នុងចិត្តខ្ញុំនៅតែច្បុកច្បល់ផិតភ័យខ្លាំងដូចជាស្រីឈួតអញ្ចឹង ឈឺឆ្លាតហើយចូលចិត្តលេងសើចអញ្ចឹងពិតជាពិបាកទ្រាំណាស់ កូនស្រីនេះចេះដឹងណាស់កាលពីតូចខ្ញុំប្រាប់គេពីរឿងបងជៀនឡុងគេដឹងថាគេមានប៉ាបែបនេះហើយក៏ដឹងថាខ្ញុំដើម្បីនៅជាមួយប៉ាគេផ្ដាច់ទំនាក់ទំនងនឹងគ្រួសារដែរពេលនោះគេចេះមកលងខ្ញុំវិញគេថាឲ្យតែពួកខ្ញុំនៅជាមួយគ្នាសប្បាយចិត្តគ្រប់គ្រាន់ហើយ គេរឹងមាំដូចបងអញ្ចឹង គេដូចប៉ាគេគ្រាន់តែសង្ឃឹមថាកុំឲ្យគេអាយុខ្លីដូចប៉ាគេចុះ វិជ្ជសាស្ត្រពេលនេះទំនើបគិតវិជ្ជមានទៅ ច្រឹកឈីវិជ្ជមានណាស់គេថាគេចូលចិត្តបាត់ជឿលើថ្ងៃស្អែករបស់ហូហុងជីនគេចង់ដូចក្នុងបរិលចម្រៀងរស់ដោយគ្មានភាពសោកស្ដាយ អញ្ចឹងបងស្ដាប់គេទៅ ឈីផ្ដោះក្តីស្រឡាញ់និងភាពរីករាយឲ្យខ្ញុំច្រើនណាស់តែខ្ញុំស្អីក៏ឲ្យគេមិនបានក្តីសម័យគេចង់ខ្លាចជាអ្នកចម្រៀងម្នាក់ពេលគេទៅតែចូលរួមការប្រកួតចម្រៀងមិនយូរប្រមាណក៏កើតជំងឺមហារីក ធ្វើតារាមិនបានក៏តាមតារាគិតវិជ្ជមានមែនជោគជ័យមានអ្នកពឹងពាក់អញ្ចឹងគឺល្អសម្រាប់គេ ខ្ញុំចូលចិត្តមើលគេស្ដាប់ចម្រៀងដេកលងលក់ដោយញញឹមលោកថាបើថ្ងៃដែលគេចាក់ចេញអាចសើចហើយទៅដែលគ្មានភាពឈឺចាប់នឹងល្អប៉ុណ្ណាទៅ ខ្ញុំក៏ចង់អញ្ចឹងដែរប៉ាយប់ម្លេះ អូត្រូវហើយរៀងយប់បន្តិចណែហើយចុះមិនក៏ឯងមកលឿនម្លេះ ចង់មកញ៉ាំអីល្ងាចជាមួយប៉ានឹងណា
ไอ้ซอยจังเปิดเจียจำไลคลั่งนะมีเรื่องไอ้ អូបើខ្ញុំទីមិនខុសទេប៉ាគូតែភ្លេចរបស់នៅខាងក្រៅមិនបានយកចូលមក អត់ទេមានមកពីណា អត់ទេ កាលពីតូចខ្ញុំខ្លាចប៉ាខឹងថាខ្ញុំយកលុយចាយទៅទុកទិញស្បែកជើងកីឡាដូច្នេះខ្ញុំក៏លាក់នៅបន្ទប់ភ្លើងខាងក្រៅដល់ពេលយប់ប៉ាសម្រានលក់ទើបខ្ញុំយកវាចូលមកប៉ាឆ្លាតដូចខ្ញុំអញ្ចឹង តាមពិតថ្ងៃនេះឯងឆាប់មកវិញគឺមកបកក្រាតប៉ាមែនទេ ទទួលស្គាល់ថាយកម្ហូបឲ្យគេនៅ យើងជាប្រាប់ឯង យើងជាដឹងយូរហើយ បើគេមិនប្រាប់ឯងអមិនក៏ឯងដឹង ថ្ងៃនេះទូរស័ព្ទមិនឃ្លាតពីដៃទទួលបានសារភ្លាមក៏ទៅផ្លែតម្យ៉ាងប៉ាយកម្ហូបឲ្យអ្នកនៅទីនេះប៉ាយល់ថាអ្នកចិត្តខាងមិនអាចប្រាប់ខ្ញុំទេអី ពួកគេសន្យានឹងប៉ាថាមិនប្រាប់ឯងទេ សូម្បីឡានដឹកទំនិញដែលប៉ាធ្វើឲ្យឆ្កូតនោះហើយយកទៅធ្វើក៏ខ្ញុំដឹងដែរ អ្នកធ្វើឡានប្រាប់ឯងមែនទេ ប្រហែលថ្ងៃមុនខ្ញុំឃើញប៉ាដើរចេញពីកន្លែងធ្វើឡានដំបូងមិនច្បាស់ទេតែពេលនេះប៉ាឆ្លើយខ្លួនឯង ប៉ាចង់សន្សំបទពិសោធន៍សិនរួចចាំប្រាប់ឯង ប៉ាចង់ធ្វើការរកស៊ីដឹកម្ហូបស្អីទៅមានអ្នកធ្វើច្រើនណាស់ហើយ មិនទាន់ច្រើនណាស់ទេនៅអាចធ្វើបានជឿប៉ាទៅ ចំណាស់ប៉ាគួរតែនៅសោយសុខវ័យចាស់ល្អជាងទៅដើរលេងទៅកុំសម័យធ្វើជាថការទៀតអី មែនហើយក្តីសម័យជាមេធាវីធំឯងត្រូវបំផ្លាញដោយសារតែប៉ាមិននឹងហ៊ានទៅធ្វើតាមក្តីសម័យខ្លួនឯងទៅ ប៉ានិយាយអីនឹង ឈប់និយាយទៀតហើយបោះសម្រាមចោល ឯងចំណាយលុយផ្សព្វផ្សាយច្រើនណាស់នៅធ្វើឈុតថោកទាបជាងគេហើយចុងក្រោយយ៉ាងម៉េចចាយលុយហើយគេឈ្មោះក៏ត្រូវគេបំផ្លាញទៀតរកស៊ីកាត់បន្ថយច្រើនណាស់ សុំទោសខ្ញុំនឹងគិតឡើងវិញខ្ញុំនឹងធ្វើឲ្យមានលទ្ធផល យើងចាំមើលថែងធ្វើឲ្យមានលទ្ធផលបែបណា ចេញពីបន្ទប់ VIP បាទក្មេងខ្ញុំនៅទីនេះត្រូវគាត់ហៅទៅជេរប្រមាណម៉ាត់នឹងណាហើយរឿងនៅការិយាល័យត្រូវសួរខ្ញុំទាំងអស់ធ្វើដូចជាគ្មានខ្ញុំធ្វើអីមិនបានអញ្ចឹង ណែលោកមិនទេមិនអីទេមិនក៏សួរអញ្ចឹងព័ត៌មានកិច្ចការច្បាប់ចុះថាដៃគូជានុមាននោះបានយកឈ្នះស៊ឺធូឈៀវដែលជាសិស្សម្ចាស់ក្សត្រីមេធាវីចុះប្រែថាជាក្រុមក្នុងក្តីសុបិនអស់ចានណាស់ឯពួកយើងជួយតវ៉ាក្តីឲ្យ TK ឈ្នះនៅយកដីស្រែ15ហិកតាពីភូមិលៀនតុងបានទៀតមួយម៉ាត់ក៏មិនចុះផងលោកខឹងទេរឿងក្តីយើងព័ត៌មានកិច្ចការច្បាប់មិនចុះគួរតែមានអ្នកផ្សេងចុះបន្តិចទៀតអាចនឹងមានព័ត៌មានណាអ្នកភូមិនៅភូមិលៀនតុងមិនពេញចិត្តនឹងលទ្ធផលតវ៉ាក្តីក៏រត់ទៅក្រុមហ៊ុន TK បង្អត់អាហារអញ្ចឹងតើបានជា TK មិនហូបអីតាមពិតមានបញ្ហាអញ្ចឹងសោះនោះគេបំផ្លាញភូមិអ្នកភូមិច្បាស់ជារំជួសចិត្តហេអ្នកភូមិទាំងអស់នោះអាចនឹងមកចាត់ការពួកយើងទេអាចដែរប្រយ័ត្នផងអត់ទេបើបង្ករឿងដល់ការិយាល័យប៉ាក្មេងខ្ញុំមិនសប្បាយចិត្តនឹងចាប់ជាមិនខានទេឲ្យសន្តិសុខត្រៀមទុកមុនសិន មិញចែកក្រំអើស្នើឲ្យប៉ះទៅច្បាប់ចម្លងនៃคลิป YouTube ខ្ញុំនឹងធ្វើរឿងក្នុងថ្ងៃនេះម្យ៉ាងមិញលោកស៊ីតែទៅលោកបញ្ចូលក៏ផ្ញើសារមកខ្ញុំឲ្យលោកតែទៅគាត់ពេលបញ្ចប់ការតវ៉ាគាត់ដូចជាបញ្ញាប់ណាស់ គេបញ្ញាប់ខ្ញុំមិនបញ្ញាប់ទេយ៉ាងម៉េចលោកស៊ី ហើយក៏លោកមកទេមកខ្ញុំអញ្ចឹង ទើបចេញមកទេកំពុងតែទៅរកលោកល្មមមានរឿងអីទៅ អ្នកភូមិទាំងអស់នោះមកបង្កនៅកន្លែងខ្ញុំមានតាចាំអ្នកបង្កទៅហាដល់ស្ដាប់ជាទូគេខឹងខ្លាំងណាស់នៅថាចង់ទៅទុកទូជាមួយលោកទៀត អាចចង្រៃឈឺពូយ៉ាងទៅស្លាប់ទៅ អូ អញធ្វើអី មេធាវីធំបាត់មិនអីទេ អរគុណមិនអីទេ សុំទោសផងព្រោះតែខ្ញុំនាំទុកដល់អ្នកចាំខ្ញុំសងអាក្រៅអ្នកជុំ ចែកដឹងទេមិនបាច់សុំទោសឡើយខ្ញុំបញ្ញា អ្នកគ្រូ មេធាវីធំវ៉ាន់រំខានអ្នកបន្តិចអាក្រៅនេះខ្ញុំទិញសងអ្នកជាពិសេសណា ប្រាប់ហើយថាមិនបាច់កុំគួរសំអី លោកពិតជាពូកែមែនដែលដឹងថាអ្នកគ្រូចូលចិត្តព្រែនអីតាលីនេះសំបីទំហំក៏ដឹងដែរ មេធាវីធំវ៉ាន់ជាភ្ញៀវ VIP នៅហាងនោះអ្នកលក់ច្បាស់ជាដឹងអាវនេះពួកគេជាអ្នកជួយរើឲ្យខ្ញុំតាមចំណូលចិត្តនិងស្ទាយសង្ឃឹមថាអ្នកនឹងពេញចិត្តចុះមេធាវីធំវ៉ាន់ទទួលយកទៅណា
ខ្ញុំរៀងស្ងប់ចិត្តខ្លះ អញ្ចឹងបានអរគុណហើយខ្ញុំបានដឹងរឿងមិញនេះហើយឯងប្រយ័ត្នផងទៅ ដឹងហើយតែមេធាវីធំវ៉ាន់មានរឿងមួយខ្ញុំចង់រកឱកាសប្រាប់អ្នករហូតមកអ្នកជាអាយដលខ្ញុំតែមិនស្មានថាត្រូវប្រាប់អ្នកក្នុងស្ថានភាពបែបនេះសោះ ហៅអីផឹកទៅ រំខានផងយកកាពូឈីណូមួយ អាដាមសូម្បីកាហ្វេក៏ផឹកដោយអ្នកគ្រូខ្ញុំដែរជាការចែកដនឬមួយក៏ធ្វើតាម idol អាចប្រាប់ខ្ញុំបានដែរទេអា ទាំងពីរហ្នឹងមេធាវីធំវ៉ាន់គុំថាខ្ញុំភ្លាមពេកអីណាខ្ញុំចង់ខ្ចីឱកាសនេះប្រាប់ដល់អ្នកគឺខ្ញុំចង់ចូលរួមនឹងការិយាល័យមេធាវីអ្នកណា ហេតុផលទេព្រោះតែខ្ញុំអញ្ចឹង អត់ទេមេធាវីធំក្នុងការិយាល័យមេធាវីធំវ៉ាន់សុទ្ធតែអ្នកលំដាប់ទី1ទី2នៅហុងកុងខ្ញុំជឿថាខ្ញុំក៏ជាម្នាក់នៅក្នុងនោះ មានអ្នកជួលម្នាក់សម្រាប់ចិត្តចូលនិវត្តន៍ចាំខ្ញុំពិភាក្សានឹងអ្នកជួលផ្សេងទៀតរួចខ្ញុំរកឯង អរគុណ ហាសេល ម៉ាក់មិនអីទេឯង អឺច្បាស់ជាមានអ្នកផ្ដោតដំណឹងថែមប្រេងថែមសាំងហើយកុំភ័យអីម៉ាក់មិនអីទេ ម៉ាក់មិនអីល្អហើយហើយ ហើយ ត្រាស់ហើយអរគុណដែលមេធាវីធំឈៀវជូនអាវក្រៅម៉ាក់ខ្ញុំមិញខ្ញុំចង់ទៅទិញអាវក្រៅឲ្យម៉ាក់គឺអ្នកលក់ប្រាប់ខ្ញុំទេ អញ្ចឹងឯងសាលុយហើយ មែនតែក៏ព្រាបមិនបានទឹកចិត្តដែលខ្ញុំរត់ពីសាលាអូតូមកទីនេះដែរណាត្រូវទេ អរគុណ លោកស៊ីអ្វីដែលខ្លាំងគឺនរណាមកូនស្រីរបស់ Peter បានក៏ខ្លាយទៅជាអ្នកបន្ត Win មីជូលីបាន ស្រីអញ្ចឹងសមនឹងញ៉ៃដែរ ដល់ពេលនោះមិនត្រឹមតែទីតាំងទេការិយាល័យមេធាវីទាំងមុខក៏ខ្លាយទៅជារបស់លោកដែរណាអាដាមសួរលោកណាលោកមិនមែនសូម្បីតែកូនស្រី idol ក៏ចូលចិត្តផឹកកាហ្វេអីក៏លោកដឹងដែរមែនទេ រសជាតិចៅក្រមវឹងនិងមេធាវីធំវ៉ាន់គួរតែដូចគ្នាហើយ អញ្ចឹងខុសគ្នាបន្តិចហើយអ្នកគ្រូការិយាល័យមេធាវីអ្នកគ្រូកំពុងគិតពីអ្វីទៅ ចេះដឹងច្រើនមែន មែនហើយចាំបាច់ឲ្យលោកបង្រៀនដែរអេខ្ញុំទៅខាងនោះមិនរំខានលោកទេ នាងទៅណាចាំខ្ញុំជូនទៅ មិនបាច់ទេខ្ញុំចង់ទៅទិញអីវ៉ាន់ខ្លះ ត្រូវហើយបើទៅសាំងហួយទៅសាកព្រីតរ៉ូតកាហ្វេទៅការឆុងកាហ្វេផ្ទាល់ដៃគឺលំដាប់ផ្កាយផុ ខា ង ងនោះទៅបាក់ថ្មីខ្ញុំឃើញគេសរសើរនៅក្នុងអ៊ីនធឺណិតច្រើនពេលទំនេរចង់ទៅសាក់មើល បើទំនេរចាំទៅសាកជាមួយគ្នាទៅ លោកចូលចិត្តកាហ្វេឆុងដោយដៃដែរដូចម៉ាក់ខ្ញុំអញ្ចឹង ខ្ញុំជា fan កាហ្វេស្អីក៏ចូលចិត្តដែរខ្ញុំមិនមែនយកចិត្តនាងឬមេធាវីធំវ៉ាន់ឡើយដឹងទេ ចៅក្រុមវឹង ហើយ បានជុំនឹងគឺពិតជាល្អមែនខ្ញុំមានការចង់សួរនាង មិនរំខានពួកលោកឡើយបាយបាយ បាយបាយ បាយបាយ រកខ្ញុំចង់សួរអីខ្ញុំ ការជំរុំចម្រើនលើកមុននាងយល់ថាខ្ញុំយ៉ាងម៉េចដែរ លោកធ្វើបានល្អលោកមករកខ្ញុំចង់បានការវិតម្លៃពីខ្ញុំទេ អត់ទេមិនមែនចង់ឲ្យនាងសរសើរនោះទេលើកនេះខ្ញុំអាចយកឈ្នះខ្លួនឯងបានអរគុណដល់ការចែករំលែករបស់ចៅក្រមឆៅដូច្នេះខ្ញុំចង់អញ្ជើញគាត់ហូបអីអរគុណគាត់ដែរផ្ទាល់មិនដឹងថានាងអាចជួយណាត់ឲ្យខ្ញុំបានឬមួយក៏អត់ទេ ខ្ញុំថាមិនបានទេព្រោះចៅក្រមឆៅតែងហូបអីនៅផ្ទះពិបាកអញ្ជើញណា អញ្ចឹងគ្មានវិធីទេមិនរំខាននេះទេណា អេខ្ញុំមិនទាន់និយាយចប់ទេចុងសប្តាហ៍គាត់ចូលចិត្តទៅស្ទួយត្រីខ្ញុំជាដៃគូស្ទួយត្រីគាត់ខ្ញុំនឹងប្រាប់គាត់ថាលោកទៅដែរលោកនឹងបានអរគុណគាត់ដោយផ្ទាល់សំខាន់លោកធុញអន់ ច្បាស់ជាមិនខ្លាចធុញទេខ្ញុំអាចស្ទួយត្រីបណ្ដាលសំខាន់ណែនាំពីគាត់បណ្ដាល ចាំខ្ញុំណាត់ម៉ោងនឹងទីតាំងច្បាស់ចាំប្រាប់លោក បានអរគុណមិនរំខានទេ អេចុះពេលខ្ញុំណាត់ហើយឲ្យប្រាប់លោកថាម៉េច មែនហើយអញ្ចឹងខ្ញុំទៅនាងឬមួយក៏នាងទេមកខ្ញុំ ខ្ញុំទៅលោកចុះ គូស្នេហ៍ដែលទើបតែមានអាយុ20ឆ្នាំមកគួរតែមានស្នេហាដោយមិនខ្វល់ពីអ្វីតែសម្រាប់ជឿឈាននិងសៀវយើវិញបែរជាមិនបានដូចបំណង ខ្ញុំស្គាល់ជឿឈាននៅអនុវិទ្យាល័យហើយពួកយើងក៏បានស្រឡាញ់គ្នាទៅជឿឈានជាមនុស្សដែលខំប្រឹងនិងចង់រីកចម្រើនម្នាក់រាល់ថ្ងៃគេខំលើកដៃនៅការដ្ឋានទាំង5ខ្យល់5ថ្ងៃគឺដើម្បីថ្ងៃក្រោយឲ្យពួកយើងមានជីវភាពរស់នៅស្រួល សិយយើល្អណាស់គេមិនសពថាខ្ញុំរៀនបានទៀតគេរៀនសកលមិនទាន់ចប់ផងមានក្រុមហ៊ុនគណនេយ្យធំចំនួន5អញ្ជើញគេទៅអនាគតភ្លឺស្វាងតែគេមិនទៅបែកចំណែកជាមួយមនុស្សដូចខ្ញុំ គ្រោះថ្នាក់នៅការដ្ឋានបានធ្វើឲ្យជឿឈានបាត់បង់ជើងម្ខាងម្យ៉ាងជឿឈានព្រោះតែរឿងកើតឡើងកាលពី6ឆ្នាំមុនក៏ត្រូវគេប្តឹងហើយអ្នកដែលប្តឹងជឿឈានឡើងតុលាការគឺជាឪពុកម្ដាយរបស់សៀវយើ6ឆ្នាំមុននៅពេលដែលសៀវយើអាយុ15ឆ្នាំក៏មានផ្ទៃពោះចុងក្រោយសម្រាប់ចិត្តរំលូតកូនចេញឪពុកម្ដាយគេមិនដឹងថាលោកជាអ្នកធ្វើទេ ស
ស៊ីយើដើម្បីការពីខ្ញុំទូស្នាប់ក៏មិនព្រមនិយាយចេញរហូតថ្មីនេះប៉ាម៉ាក់នឹងមិនពេញចិត្តខ្ញុំជាមនុស្សកំបាក់ម្នាក់ឲ្យពួកជើងបាយគ្នាខ្ញុំថាដើម្បីបញ្ជាក់ឲ្យពួកគាត់ឃើញពួកជើងមិនអាចបោះបង់គ្នានោះទេក៏ប្រាប់ពួកគាត់ថាការពិតពួកជើងនៅជាមួយគ្នាច្រើនឆ្នាំមកហើយមិនស្មានថាពួកគាត់គិតចុះគិតឡើងក៏ដឹងថាខ្ញុំជាអ្នកធ្វើឲ្យស៊ីយ៉ូពួកធំកាលពី6ឆ្នាំមុនពួកយើងធំប៉ុណ្ណឹងហើយម្យ៉ាងនៅល្អនឹងគ្នាទៀតហើយពួកយើងក៏ខំប្រឹងដែរមិនស្មានថាប៉ាម៉ាក់ខ្ញុំដើម្បីបំបែកពួកយើងក៏សាររឿងកាលពី6ឆ្នាំប្តឹងប៉ូលីសឲ្យចាប់ជាឈានពួកគាត់ហួសហេតុមែនចុងក្រោយខាងប៉ូលីសក៏ប្តឹងជាឈានថារួមភេទជាមួយនឹងក្មេងស្រីដែលមិនទាន់គ្រប់អាយុឬហៅថាទោស11ពាក្យគូស្នេហ៍វេទនាមកគូនេះអាចនឹងត្រូវបែកគ្នាឆាប់នេះហើយបើសិនទូខ្ញុំអាចជួយចការបានមែនសង្ឃឹមថៃស៊ីយ៉ូកុំចាំខ្ញុំអីគេគូតែមានជីវិតដែលប្រសើរជាងនេះអត់ទេយូរប៉ុណ្ណាក៏ខ្ញុំចាំបងដែរខ្ញុំស្រឡាញ់បងតែម្នាក់ប៉ុណ្ណោះពួកយើងសាកល្បងតាក់ទងទៅឪពុកម្ដាយសៀវយើងហើយចង់ស្វែងយល់ថាក្នុងនាមជាឪពុកម្ដាយចាំបាច់សាហាវដល់ Cindy សំទោសចៅក្រមវឹងខ្ញុំមិនដឹងថានាងនៅដឹងថាឯងគ្មានចេតនាតែខ្ញុំជាចៅក្រមកាត់ក្តីរឿងនេះមិនរងឥទ្ធិពលដល់ខ្ញុំទេតែទៀតឡើងតុលាការគ្រប់គ្រងអារម្មណ៍ខ្លួនផងដឹងហើយខ្ញុំមានជំនាញទុកចិត្តចាស់អញ្ចឹងខ្ញុំចេញទៅរៀបចំសិនហើយមិនបាច់ប្រញាប់ទេនៅមានពេលទៀតអាចថែមម្សៅបានលោកត្រូវប្តឹងថារួមភេទនឹងក្មេងស្រីក្រាមអាយុ16ឆ្នាំដែលហៅថាទោស11អក្សរបានសម្រេចទោសជាប់គុកយូរបំផុត5ឆ្នាំតែបើលោកទទួលទោសតែមិនឯកភាពនឹងរឿងរ៉ាវអាចកាត់បន្ថយទោសម្យ៉ាងឲ្យតែចក្រមព្រមជឿថាពេលកើតហេតុលោកទើបតែអាយុ16ឆ្នាំហើយលោកស្មានថាមិត្តស្រីលោកក៏អាយុដូចគ្នាដែរអញ្ចឹងអាចសម្រាលទោសបានកាន់តែច្រើនខ្ញុំនឹងមេធាវីថមៃនឹងព្យាយាមជួយលោកឲ្យតែមិត្តស្រីលោកព្រមធ្វើជាសាក្សីឲ្យលោកភាគរយឈ្នះពួកយើងកាន់តែធំរោគជ័យយើងមិនទាន់ឃើញទេជាឈិនពេលចូលក្នុងតុលាការលោកចាំតែរឿងពីរបានហើយទី1ផ្ដោតចម្លើយឲ្យល្អទី2ជាលើគ្រូតាជីនគេច្បាស់ជារកឃើញសៀវយើងមកធ្វើសាក្សីបានខ្ញុំបានត្រៀមចិត្តហើយថាជ័យយើងមិនអាចធ្វើសាក្សីបានទេព្រោះប៉ាម៉ាគេអាចឃុំគេទុកអ្វីដែលខ្ញុំបារម្ភជាងគេព្រោះតែការប្រឆាំងអាចធ្វើរឿងល្ងងខ្ញុំផ្ញើសារទៅគេតែគេមិនមើលតាំងពី3ថ្ងៃមុនបដូរការគិតវិញទៅប៉ាម៉ាក់គេបារម្ភពីកូនស្រីយ៉ាងនេះច្បាស់ជាមិនឲ្យគេមានរឿងអ្វីឡើយកុំបារម្ភពេកអីទោះជាសៀវយើងមិនអាចមកតុលាការបានក៏ពួកយើងអាចឈ្នះដែរចាំតែមិនទេរកឃើញសៀវយើងនៅទេធូនីនិងហូហ្គែនទៅជួយរកហើយគេមិននៅផ្ទះប្រហែលប៉ាម៉ាក់គេយកទៅលាក់នៅកន្លែងផ្សេងតែនៅមានពេលចង់ចាត់ទូជាឈានតាមចម្លើយលោកនៅអ្នកនាង Fox យើងបានស្គាល់គ្នានៅក្នុងកម្មវិធីសង្គមមួយនៅពេលរៀនអនុវិទ្យាល័យប្រហែលជាមួយខែក្រោយមកលោកក៏បានណាត់អ្នកនាង Fox ឆ្លងជប់នៅជប់នោះលោកក៏បានមានការរួមភេទជាមួយគ្នាតែជាការពិតដែរទេសូមឆ្លើយមកពិតមែនហើយក្រោយស្គាល់គ្នានៅក្នុងកម្មវិធីសង្គមមួយម្ដងមួយសប្តាហ៍ក៏បានតាក់ទងគ្នាមួយអាទិត្យក៏បានជួបគ្នា3ទៅ4ដងក្នុងម្ដងគឺ2ទៅ3ម៉ោងហើយរៀងរាល់ថ្ងៃស្ទើរតែឆាតជាមួយគ្នាជារៀងរាល់ម៉ោងបើខ្ញុំប្រើភាពស្និទ្ធស្នាលពណ៌នាអំពីទំនាក់ទំនងពួកលោកឯកភាពដែរទេខ្ញុំឯកភាពបើស្និទ្ធស្នាលអញ្ចឹងលោកមិនអាចមិនដឹងថាអ្នកនាង Fox នៅពេលនោះមិនទាន់គ្រប់អាយុ16ឆ្នាំឡើយខ្ញុំមិនដឹងពិតមែនឯងធ្វើពុតអាចចង្រៃឯងជាសត្វធាតុអាសត្វធាតុទីនេះគឺតុលាការសុំស្ងាត់មេធាវីធំស៊ឺបន្តទៅចង់ចោតវត្ថុທາງលេខ P13 រូបថតដែលលោកបានផុសនៅលើគណនីផ្ទាល់ខ្លួនលោកគឺលោកនឹងមិត្តខាងលោកបានអបអរខួបកំណត់16ឆ្នាំឲ្យអ្នកនាង Fox ការបរិច្ឆេទគឺនៅថ្ងៃទី29ខែ12ឆ្នាំដដែលក្នុងរូបថតក៏បានឃើញច្បាស់ហើយថានៅលើនំខេកគឺមានដើមទៀនលេខ16មានរូបជាផុសតាំងហើយលោកនៅកុហកទៀតដល់ថ្ងៃនោះទើបខ្ញុំដឹងថាគេអាយុ16ឆ្នាំនំខេកនោះគឺមិត្តភក្តិគេជាអ្នកទិញទេម្យ៉ាងនៅឆ្នាំនោះពេលដែលអ្នកនាង Fox មានផ្ទៃពោះ8សប្តាហ៍ទើបលោកដឹងថាគេមានផ្ទៃពោះក្រៅពីពិសាគ្នារួចអ្នកនាង Fox ក៏សម្រេចចិត្តបោះបង់កូននោះចោលយើថាពួកជននៅតូចខ្ញុំមិនបានឲ្យលោកឆ្លើយនោះទេចៅក្រមទំព័រ89នៃ CBA ជាច្បាប់ចម្លងនៃការសុំច្បាប់ខាងស្នារបស់ចុងចោតទូកើឈៀនក្នុងពេលរៀនថ្នាក់ទី10ហេតុផលគឺកំដរម្ដាយគេជួនជាតិនៅនៅស៊ីកាត់ចិនទៅលេងស្រុកកំណើតសុំច្បាប់10ថ្ងៃបបថែមទាំងថ្ងៃសៅរ៍អាទិត្យទៀតបើមើលទៅដើមឡើយចុងចោតគឺមានផែនការចាច់ចេញពីហុងកុង14ថ្ងៃចុងក្រោយក៏ចាច់ចេញទៅ3ខែទំព័រទី90គឺជាច្បាប់ចម្លង
ในកំណត់ត្រាចូលរឿងពេលដែលចង់ចោតចាក់ចេញពីហុងកុងជាសប្តាហ៍ទី8ដែលអ្នកនាងហ្វុកមានផ្ទៃពោះវាច្បាស់ណាស់ថាការពិតចង់ចោតនឹងក្រៅពីអ្នកនាងហ្វុកមានផ្ទៃពោះក៏រត់គេចមិនទទួលស្គាល់អត់ទេ ចាក្រមប្រឆាំងព្រះរាជអាជ្ញាចោតប្រកាន់កូនក្តីខ្ញុំដោយគ្មានភស្តុតាងពិតប្រាកដ ប្រឆាំងមានប្រសិទ្ធភាព លោកទូជាឈានសូមលោកបកស្រាយបន្តិចថាហេតុអីឆ្នាំនោះនៅឥណ្ឌូនេស៊ីដល់ទៅ3ខែ ព្រោះពេលនោះម៉ាក់ខ្ញុំមានគ្រោះថ្នាក់ចរាចរណ៍នៅឥណ្ឌូនេស៊ីដេកពេទ្យជិត3ខែតែចុងក្រោយនៅទៅជួយមិនបាន ក្រោយម្ដាយចែកឋានអាចថានៅហុងកុងគ្មានអ្នកទីពឹងតែនៅឥណ្ឌូនេស៊ីមានសាច់ញាតិម្នាក់លោកអាចបន្តនៅឥណ្ឌូនេស៊ីមិនមកហុងកុងវិញបានតែហេតុអីក៏មកវិញ ខ្ញុំមិនអាចទូចចោលទេគេវាការរំលឹកកូនម្នាក់ឯងត្រូវម៉ាក់គេវាយផងជេរផងខ្ញុំគួរតែនៅតែខ្ញុំមិនអាចធ្វើអីបានខ្ញុំមិនគប្បីនឹងគេខ្ញុំស្ដាយក្រោយណាស់ ឯងធ្វើពុតធ្វើអីអាចចង្រៃ ទីនេះគឺតុលាការសុំស្ងាត់ ចិត្តសួរចាប់ហាងស្នើសុំផ្អាកដែរទេ ចៅក្រមពេលកូនក្តីខ្ញុំនៅឥណ្ឌូនេស៊ីគឺរសារតំណាក់តំណងនឹងអ្នកនឹងហ្វុងរហូតនិយាយទូរស័ព្ទផ្ញើសារនេះគឺឯកសាររូបដែលពួកគេផ្ញើសារឲ្យគ្នាខ្លឹមសារនៅក្នុងនេះពួកយើងអាចថាកូនក្តីខ្ញុំនឹងអ្នកនឹងហ្វុងលើកទឹកចិត្តគ្នានិងលួងលោមគ្នាទៅវិញទៅមកពេលនោះព្រោះតែពួកគេនៅក្មេងពេកគ្មានភាពឯករាជ្យលើផ្នែកហិរញ្ញវត្ថុម្យ៉ាងរំលោភកូនគ្រាន់តែជាការសម្រេចចិត្តដោយគ្មានជំរឿនតែប៉ុណ្ណោះតែពួកគេនៅសន្យានឹងគ្នាថាថ្ងៃក្រោយនឹងបង្កើតគ្រួសារតូចមួយដល់ក្តីសុខឲ្យគ្នា ចៅក្រមខ្ញុំសួរចប់ហើយអាចក៏ហៅសាក់សីចូលបាន ចឹង មិនចឹង ជាឈាន នាងអត់ឯរត់មកទីនេះធ្វើអី ស៊ីយើ ជាឈាន ស៊ីយើ ជាឈាន ស៊ីយើ ពួកឯងពីរនាក់បង្ខំឲ្យកូនស្រីយើងមកពួកអាចចង្រៃឯងនេះយើងត្រូវតែប្តឹងឯង ពុកសាក់សីសុំស្ងាត់បានតែអញ្ចឹងទៀតខ្ញុំនឹងឲ្យលោកចេញ ហូហ្គិនយកមិនហើយ សៀវយើពិតជានៅផ្ទះយាយគេនៅឆាងជើមែនធូនីរកលេសបញ្ឆោតយាយគេចេញមកហើយពេលនេះខ្ញុំនឹងសៀវយើនឹងទៅកំពង់ផែភ្លាមជិះទូកលបឿនលឿននៅម៉ោង 9:35 នាទីក្រោយទៅដល់ពួកយើងនឹងទៅសាឡានទូ ជោគជ័យឲ្យខ្ញុំនិយាយជាមួយស៊ីវយ៉ាងបន្តិចមកពេលចូលដល់គឺត្រូវសុំទោសប៉ានឹងម៉ាក់នាងសិនត្រូវឲ្យចៅក្រមរំភើបចិត្ត អ្នកនាងហ្វុកសៀវយើអ្នកនាងអាចប្រាប់បន្តិចបានទេថាអ្នកនាងធ្វើជាសាក់សីនេះបានដោយរបៀបម៉េច មុនខ្ញុំឆ្លើយខ្ញុំមានរឿងមួយត្រូវធ្វើសិនប៉ាម៉ាក់គឺខ្ញុំមិនល្អខ្ញុំមិនគប្បីនឹងពួកម៉ាក់មួយរយៈនេះប៉ានឹងម៉ាក់ឲ្យគេឃ្លាំមើលខ្ញុំពួកគាត់នៅដកទូរស័ព្ទខ្ញុំទៀតមិនឲ្យខ្ញុំមកតុលាការធ្វើសាក់សីខ្ញុំលំបាកណាស់ទៅមកដល់ទីនេះបានប៉ាម៉ាក់ពួកម៉ាក់ខឹងខ្ញុំចោលពួកម៉ាក់ទុកថាមិនបានកាត់កូនស្រីម្នាក់នេះចោលខ្ញុំស្រឡាញ់ជាឈានណាស់ខ្ញុំមិនអាចគ្មានគេបានឡើយក៏មិនអាចឲ្យគេមានរឿងទៀតដែរ អ្នកនាងហ្វុកសៀវយើដល់ពេលណាទើបកូនក្តីខ្ញុំដឹងថាពេលដែលរួមភេទជាមួយនាងមិនទាន់គ្រប់អាយុ16ឆ្នាំទៅ នៅពេលដែលមិត្តភក្តិខ្ញុំធ្វើខុបកំណត់16ឆ្នាំឲ្យខ្ញុំ ចុះក្រោយពេលគេដឹងមានប្រតិកម្មយ៉ាងម៉េចទេ ច្រៀងខារ៉ាអូខេចប់គេក៏ជូនខ្ញុំទៅផ្ទះនៅសុំទោសខ្ញុំទៀតប្រាប់ថាមិនដឹងថាខ្ញុំមិនទាន់គ្រប់អាយុ បានន័យថាកូនក្តីខ្ញុំមានការសោកស្ដាយម្យ៉ាងក៏ដឹងថាខ្លួនខុសត្រឹមត្រូវដែរទេ ត្រឹមត្រូវ គូស្នេហ៍ដ៏គួរអាណិតមកគូនេះតាំងពីមិនទាន់ដឹងអីរហូតដឹងថាធ្វើខុសតែមិនបានបន្ទោសគ្នាតែងតែលើកទឹកចិត្តគ្នាក្នុង6ឆ្នាំនេះពួកគេបានខំប្រឹងប្រែងបង្កើតគ្រួសារតាមសមត្ថភាពដែលខ្លួនមានកូនក្តីខ្ញុំព្រោះតែធ្វើការនៅការដ្ឋានជួបគ្រោះថ្នាក់បាត់បង់ជើងម្ខាងតែអ្នកនាងហ្វុកនៅតែមិនចាក់ចេញពីគេពួកគេបានទទួលយកការលំបាកឆ្លងឧបសគ្គរួមគ្នាដោយសារស្នេហារវាងកូនក្តីខ្ញុំនិងអ្នកនាងហ្វុកទើបខ្ញុំយល់ថាស្នេហាជាអ្វីជាក្តីស្រឡាញ់ ចង់ចោទទូជាឈានត្រូវប្តឹងពីការរួមភេទនឹងក្មេងស្រីក្រោមអាយុ16ឆ្នាំដោយល្មើសច្បាប់មាត្រា124នៃបទបញ្ញត្តិឧក្រិដ្ឋកម្មមុនពេលកាត់ទោសខ្ញុំបានស្រង់របាយការណ៍ផ្ទាល់ខ្លួនរបស់ចុងចោទហើយចុងចោទអាយុ23ឆ្នាំកើតនៅហុងកុងគ្មានកំណត់តាទោសការងារត្រឹមត្រូវចរិតល្អដោយចម្លើយចុងចោទនឹងហ្វុងសៀយ៉ៅដែលជាសាក្សីទី2បូកជនរងគ្រោះត្រូវគ្នាខ្ញុំទទួលបានសក្ខីកម្មដោយស្មោះត្រង់របស់អ្នកទាំងពីរតាម
ចម្លែងជនរងគ្រោះខ្ញុំជឿថាចុងចោតនិងជនរងគ្រោះស្រឡាញ់គ្នាដល់ពេលនេះទោះមានឧបសគ្គក៏នៅតែស្រឡាញ់គ្នាដោយការចង្អុលមេធាវីខាងការពារក្តីមូលហេតុដ៏ស្មោះត្រង់ដែលចុងចោតស្នើសុំគឺចាត់ទុកជនរងគ្រោះជាដៃគូពិតប្រាកដតាំងពីដំបូងម្យ៉ាងក្រោយការចាប់ខ្លួនហ៊ានទទួលទោសហ៊ានទទួលខុសត្រូវក្រោយការគិតគូរឃើញថារឿងក្តីនេះមិនមែនធ្ងន់ធ្ងរខ្លាំងក្នុងចំណោមករណីប្រភេទនេះដោយសាររឿងនេះកើតឡើងដោយគ្មានហិង្សានិងការបដិសេធរបស់ជនរងគ្រោះម្យ៉ាងចុងចោតនិងជនរងគ្រោះត្រូវជាគូស្នេហ៍ព្រមទាំងមានការស្នើសុំពីខាងចុងចោតថែមទៀតខ្ញុំសម្រេចចិត្តបន្ធូរបន្ថយទោសដោយសារចុងចោតបានទទួលនឹងត្រូវឃុំខ្លួនជិត1ខែបូកថែមឥទ្ធិពលនៃការជំនុំជម្រះលើកនេះជឿថាចុងចោតបានទទួលមេរៀនដ៏ធ្ងន់ធ្ងរបំផុតខ្ញុំសម្រេចទទួលយកយោបល់មន្ត្រីសវនកម្មសូមឲ្យចុងចោតទទួលការកែប្រែ15ខែមិនបាច់ចូលគុកដោះលែងនៅនឹងកន្លែងរំសាយ ជាឈាន ស៊ីយ៉ាង សូមអបអរ អរគុណដែលលោកជួយធ្វើការសម្ភារឲ្យពួកខ្ញុំមានអ្នកលេងអ៊ីនធឺណិតជាច្រើនគាំទ្រពួកខ្ញុំគ្រូតាជិនមេធាវីធានមេធាវីថម៉ៃអរគុណពួកលោកណាស់ជាពិសេសគឺលោកគ្រូតាជិនអរគុណដែលបានជួយរកស៊ីជើទើបគេអាចធ្វើសាក្សីឲ្យចៅក្រុមរំភើបចិត្តអរគុណ ខ្លួនឯងទៅ ខ្ញុំហ៎ ណែនាំឲ្យស្គាល់គូទៅដឹកខ្ញុំស៊ីនឌី លេខាចក្រមវិញ សួស្ដីអ្នកទាំងពីរពួកយើងទើបទៅជួបគ្នាទេ ខ្ញុំធ្លាប់ប្រាប់រឿងពួកនាងទៅគេដូច្នេះគេទុកខ្លួនឯងចិត្តដិតនឹងពួកនាងណា មែនហើយអញ្ចឹងទៅពួកលោកជប់លៀងខ្ញុំតាមមកនឹងណា មិនបាច់ចាំជប់លេងទេដឹងលោកគោតណាត់មិនណែនាំយូរហើយណា មកពីពួកយើងម្នាក់រវល់ តាមពិតណារឿងស្នេហាជីឈៀននិងសៀយ៉ៃខ្ញុំរំភើបចិត្តណាស់ដល់ចុងក្រោយជីឈៀនមិនបាច់ជាប់គុកហើយត្រូវដោះលែងទៀត គេចង់ឲ្យគ្រូតាជិនបកស្រាយដោយផ្ទាល់បន្តិចថាចុងក្រោយរកឃើញសៀវយើដោយរបៀបណា គេថាគឺជាឈៀនជួយឲ្យរកឃើញសៀវយ៉ៃតែជាឈៀនត្រូវជាប់ឃុំតើរកយ៉ាងម៉េច នាងតាមដានគូស្នេហ៍នេះមករហូតคลิปសម្ភាសរបស់នាងទូនាងគួរតែទុកជារឿងភាគមើលឲ្យមែនទេ មែនហើយក្នុងនោះមានកលឹះយន្ត ក្នុងคลิปនោះក្រែងជឿឈានថាគេកាន់ដៃសៀវយើលើកទី1គឺនៅឆាងជើថ្ងៃនោះសៀវយើបាននាំជឿឈានទៅមើលយាយគេនៅឆាងជើហើយត្រូវឆ្កែដេញនៅលើភ្នំសៀវយើកាន់ដៃជឿឈានផងហើយក៏រត់ទៅរកផ្ទះលោកយាយរបស់គេផង ដូច្នេះពួកលោកទាយដឹងថាសៀវយ៉ៃត្រូវប៉ាម៉ាក់គេឃុំនៅផ្ទះយាយគេនៅឆាងជើ ថ្ងៃនោះក៏ផិតភ័យណាស់ដែរបើយឺតតែបន្តិចនឹងមិនទាន់ទេ នៅពឹងលើការបង្រៀនលោកទៀតឲ្យគេសុំទោសម៉ាក់ប៉ាជាមុនបង្ហាញថាគេកតញ្ញូឲ្យចៅក្រមរំភើបចិត្ត សំខាន់គឺពាក្យតវ៉ាដ៏មានន័យរបស់លោកនោះជោគជ័យ លើកនេះខ្ញុំយល់ថាលោកគ្រាន់តែសំណាងប៉ុណ្ណោះចាក្រមដេកគោលវិញល្បីថាសាហាវលោកមិនអាចធ្វើគេរំភើបបានឡើយ មិនថាកុនស្នេហ៍ឬក៏រឿងភាគទេអ្នកមើលគោលដៅសុទ្ធតែជាស្រីចៅក្រមវឹងក៏ជាស្រីដែរ តាមពិនធម្មតាចៅក្រមវឹងដូចជាក្មេងស្រីណាស់ ណែនិយាយតែមើលថាស្គាល់គ្នាយ៉ាងម៉េចវិញ ស្គាល់គ្នា2ឆ្នាំមុនពេលទៅធ្វើការនៅអូស្ត្រាលី និយាយទៅសៀវយើជួយជឿឈានគេក៏ជួយខ្ញុំដែរចាំថាពេលទៅអូស្ត្រាលីឆ្នាំទី1មិត្តភ័ក្តិនៅទីនោះសួរខ្ញុំថាខ្ញុំមិនចេះសើចមែនទេតែក្រោយពេលដែលខ្ញុំជួបមិត្តស្រីបច្ចុប្បន្ននេះខ្ញុំក៏ចេះសើច ស៊ីនឌីជាអ្នកធ្វើឲ្យលោកសាជាថ្មីហ៎ ខ្ញុំឃើញគេលើកដំបូងទើបដឹងថាឃើញភ្លាមស្រឡាញ់ផ្លែតមែនខ្ញុំយល់ថាមានក្តីសុខណាស់ បងក៏ចឹងដែរណែផឹកតែពីរនាក់អញ្ចឹងមែនទេ មែនហើយពួកខ្ញុំទេ ពួកនាងផឹកទឹកក៏ឆ្អែតដែរ ត្រូវដូចយើងសុំតុកគេអង្គុយបដូរតុកទៅ កុំអញ្ចឹងអីមេធាវីធានខ្ញុំត្រូវអរគុណនាងផងមកពីនាងតតអេលវីនចោលទើបខ្ញុំបានប្តីល្អអញ្ចឹងអរគុណហើយក ុំគួរសម ជុតកែមួយ ជុល ត្រូវហើយពួកខ្ញុំរៀបផែនការរៀបការឆ្នាំក្រោយពេលណាទើបដល់ពេលពួកនាង ខ្ញុំនិយាយអីខុសហើយ ពួកខ្ញុំគ្មានអីនឹងគ្នាទេ
ច្បាស់ជាមានអ្នកនិយាយផ្ដេសផ្ដាស់ហើយ មែនខ្ញុំប្រាប់ Cindy ថាពួកនាងសមគ្នាតែខ្ញុំមិននិយាយផ្ដេសផ្ដាស់ទេខ្ញុំយល់ចឹងមែន ខ្ញុំក៏ដូចគ្នាចែកក្រំវិញកំណត់ត្រាតុលាការ អរគុណ ត្រូវហើយនាងមានមើលការសម្ភាសក្រោយបញ្ចប់ក្តីរបស់គូស្នេហ៍មួយគូនោះដែរទេ រឿងក្តីបញ្ចប់រឿងបន្ទាប់មិនពាក់ព័ន្ធនឹងខ្ញុំទេ អញ្ចឹងបានមិនរំខានទេ 5នាទីនិយាយមក ពួកគេពិតជាផ្អែមល្ហែមណាស់សៀវយាយថាប៉ាម៉ាក់គេចាប់ផ្ដើមទុនចិត្តហើយមិនប្រឆាំងពួកគេនៅជាមួយគ្នាទៀតឡើយម្យ៉ាងនៅបានកម្រងកម្មសិទ្ធិផ្ទះនិងក្រុងនឹងរៀបការទៀតសប្បាយចិត្តជួបពួកគេមែន អញ្ចឹងល្អណាស់បញ្ចប់ដោយល្អ ស្នេហាដែលឆ្លងកាត់ការស្លាប់រស់ចុងក្រោយច្បាស់ជាបញ្ចប់ដោយល្អខ្ញុំនិងអេលវីនក៏នឹងមានក្តីសុខដែរ ឯងនៅមេធាវីថម៉ៃធ្លាប់ឆ្លងកាត់ការស្លាប់រស់ហេ អាចទុកថាអញ្ចឹងបានមានម្ដងខ្ញុំឆ្លងផ្លូវជួបនឹងតកងឡានប្រហែលម្នាក់ឆ្លងស្តុបក្រហមសំណាងអេលវីនទាញខ្ញុំជាប់ពេលនោះខ្ញុំដឹងថាខ្ញុំត្រូវទៅរៀបការជាមួយគេ យ៉ាងម៉េចនាងក៏ធ្លាប់ឆ្លងកាត់ការស្លាប់រស់នឹងមនុស្សប្រុសដែរមិនបដិសេធបានន័យថាមានមែនចុះពេលឃើញម្នាក់នៅក្បែរខ្លួនពេលនោះមានរំភើបចិត្តដែរទេ មិនមែនរំភើបចិនគឺភ័យស្លន់ស្លោ នោះជាស្អីទៅ បេះដូងលត់ញាប់ក្នុងពេលគ្រោះថ្នាក់មិនមែនជាការរំភើបវាគ្រាន់តែជាប្រតិកម្មធម្មជាតិដែលកើតឡើងដោយភាពភិតភ័យនិងខ្លាចតែមកពីប្រតិកម្មវាស្តៀងនឹងការរំភើបចិត្តដូច្នេះភាគច្រើនសុទ្ធតែដូចឯងស្មានថាស្នេហាមកដល់ហើយ តែវាក៏អាចជាស្នេហាមកដល់ដែរតែនាងបែរជាគិតខុសថាវាជាភាពភ័យខ្លាចទៅវិញអញ្ចឹងស្នេហាដ៏ល្អនឹងបាត់បង់ទៅហើយទេមិនបានកុំគិតអញ្ចឹងអី ហួស5នាទីហើយបញ្ចប់ ឈប់រំខានហើយ 學會抱緊這一位，夠有情感竟能可麗，敢相信溫暖留一世。捱過苦擔。